សួស្តីបងប្អូនថ្ងៃនេះយើងតវីដេអូមួយទៀតតើតើនឹងការអនុវត្តសមីការ diagram លំដាប់ខ្ពស់នៅទំព័រទី127បាទសៀវភៅបាទថ្នាក់ទី10បាទថ្នាក់ទី10ទំព័រទី127ក្នុងគេឲ្យលំហាត់មួយគេថាគេធ្វើប្រអប់មួយពីกระดาษកាតុងបាទរឹងបាទរាងជាចតុកោណកែងជាងกระดาษកាតុងដែលគេឲ្យនឹងរាងចតុកោណកែងហើយគេប្រាប់ថាបណ្ដោយវាស្មើ12សង់ទីម៉ែត្រទទឹងស្មើនឹង8សង់ទីម៉ែត្រគេកាត់ការ៉េជា4ដែលមានជ្រុងវា x បាទការ៉េជា4បាទរួចបត់បណ្ដោយនឹងទទឹងតាមចំណុចមួយដូចរូបដើម្បីធ្វើជាប្រអប់មួយដែលមានរាងជាប៉ាឡេពី8កែងបាទរកតម្លៃ x បើមេត្រនៃប្រអប់នេះស្មើនឹង64បាទអញ្ចឹងរូបវាឲ្យយើងមើលរូបគេតិចមកបាទអញ្ចឹងយើងមើលម្ដងទៀតគេថាគេធ្វើប្រអប់មួយពីกระดาษកាតុងអញ្ចឹងនេះกระดาษកាតុងនេះរាងជាចតុកោណកែងដែលមានបណ្ដោយវា12សង់ទីម៉ែត្របាទមានបណ្ដោយ12សង់ទីម៉ែត្រនេះបណ្ដោយរបស់វាបាទប៉ុណ្ណេះនេះប្រវែងប៉ុណ្ណេះគឺ12សង់ទីម៉ែត្រហើយទទឹងរបស់វាគឺប្រវែងប៉ុណ្ណេះនៅប្រវែងប៉ុណ្ណេះគឺ8សង់ទីម៉ែត្រគេកាត់ជា4គេកាត់ការ៉េជា4ដែលមានជ្រុងវាគឺ x សង់ទីម៉ែត្រអញ្ចឹង x សង់ទីម៉ែត្រនេះការ៉េដែលគេកាត់ចេញគឺប៉ុណ្ណេះប៉ុណ្ណេះគេកាត់ចេញពីជ្រុងទាំង4នៃกระดาษកាតុងហ្នឹងបើរួចគេបត់បណ្ដោយនេះគេបត់វាទៅហើយទៅទទឹងនេះកាត់ហើយគេបត់វាទៅតាមចំណុចមួយដែលគេឲ្យរូបហ្នឹងនេះគេឲ្យគេបត់វាមកនេះគេកាត់ចេញហើយបាទការ៉េនេះកាត់ចេញហើយដើម្បីធ្វើជាប្រអប់មួយដែលមានរាងប៉ាឡេពី8កែងបាទអញ្ចឹងឥឡូវពេលយើងកាត់ចេញហើយយើងសាកបត់មកបានអីបន្ទាប់ពីគេកាត់ហើយនេះគេបត់វាឡើងទៅលើបានដូចរូបនេះដូចនេះអញ្ចឹងកម្ពស់នៃប្រអប់នោះគឺ x ដែលគេកាត់ហ្នឹងប្រវែងជ្រុងយើងបត់ឡើងលើកម្ពស់គឺ x ហើយបណ្ដោយថ្មីនៃប្រអប់ហ្នឹងគឺ12ដក x អានេះគេឲ្យព្រោះ12ហើយអានេះបាទនេះ x បាទប៉ុណ្ណេះគឺ x អានេះ x អញ្ចឹងប្រវែង12ដកអានេះប្រវែង x អានេះប្រវែង x ចេញមកបាន12ដក 2x អានេះប្រវែងប៉ុណ្ណេះ8អញ្ចឹងដកអានេះប្រវែង x ចេញមកនេះប្រវែង x ចេញមកជាង38ដកបាទឥឡូវយើងទូរូបឲ្យអស់ហើយយើងចាប់ដើមធ្វើបាទអញ្ចឹងគេឲ្យយើងរកតម្លៃ x បើគេដឹងថាប្រអប់នោះគឺមានមាត្រវាតទៅពីគេធ្វើឲ្យមាត្ររបស់វាគឺស្មើនឹង64បាទសង់ទីម៉ែត្រគីបបាទអញ្ចឹងតើ x ស្មើប៉ុន្មានបើអញ្ចឹងដើម្បីយើងបាទរកតម្លៃ x នោះដំបូងឡើយយើងត្រូវឲ្យលក្ខខណ្ឌសិនតើ x ហ្នឹងมันអាចធំផុតប្រវែងណាអញ្ចឹងក្នុងចំណោម12ដក 2x នេះប្រវែងនេះវែងជាងគេអញ្ចឹងអានេះខ្លីជាងគេទៅទឹកនេះតើ x ហ្នឹងស្មើប្រមាណទើបអាចយើងកាត់ x ប្រមាណប្រវែងប្រមាណចេញទើបអាចបង្កើតជាប្រអប់នឹងបានហើយអញ្ចឹងយើងឡើងហ្នឹងយើងត្រូវរកលក្ខខណ្ឌវាណាបើយើងមើលលក្ខខណ្ឌមកវាយើងត្រូវឲ្យ8បាទដកបាទ 2x ហ្នឹងបាទគឺត្រូវតែធំជាង0ព្រោះដកមិនអាចតូចជាង0ហើយក៏មិនអាចស្មើ0ដែរបើស្មើ0មានន័យថាខ្ញុំធ្វើប្រអប់អត់ចេញទេដកអស់ហើយមកកាត់អស់ហើយហើយត្រូវកាត់ប្រអប់ចេញបាទឥឡូវនេះយើងនិយាយថាឬក៏យើងបានអានេះបោះប៉ុណ្នេះមកយើងបាន 2x បាទតូចជាង8យើងទាញរក x មកអញ្ចឹង x បើវាតូចជាងចែក2មកវា4អញ្ចឹង x ទៅជាង4សង់ទីម៉ែត្រតម្លៃ x ទីហោបើ x ស្មើ4អញ្ចឹងអានេះកាត់4សង់ទីម៉ែត្រលើមកកាត់4សង់ទីម៉ែត្រអស់បានដែរกระดาษហ្នឹងមានអីទៅបត់កាត់អញ្ចឹងណាអញ្ចឹងតូចជាង4បានដែរតូចជាង4បានអាចធ្វើជាប្រអប់រាងប៉ាឡេពី8កែងនឹងបានបើអញ្ចឹងយើងចាប់ដើមរកតម្លៃ x អញ្ចឹងយើងបានហើយនេះរូបនេះអញ្ចឹងយើងចង់មកមេតវាពុកសម្រាប់តែតែមួយអញ្ចឹងតាមរូបមន្តមេតប្រអប់បាទតាមរូបមន្តមេតយើងតាមវេបាទស្មើនឹង
កាឡាទីបានបាទ FB ហ្នឹងកាឡាទីបានហើយគុណនឹងកម្ពស់មកហើយដោយសារតែបាននេះវារៀងជាចតុកោណកែងណាបាទហ្នឹងរៀងចតុកោណកែងអញ្ចឹងកាឡាទីបានរបស់យើងវាស្មើនឹងបណ្ដោយគុណទទឹងបាទអញ្ចឹងយើងបាន12ដក 12x ហ្នឹងហើយយើងគុណជាមួយនឹង8ដក 2x ហ្នឹងហើយតមកយើងគុណកម្ពស់ហើយកម្ពស់របស់យើងគឺ x គុណ x មកហ្នឹងឃើញហើយអានេះយើងអាចចាប់2ចេញមកបានចាប់2ចេញវានឹងសល់6ដក x ចាប់2ចេញទៀតមកចាប់2ចេញទៀតមកសល់8សល់4ដក x ហើយគុណ 1x បាទអញ្ចឹងអានេះ2គុណ2ហ្នឹងបាន4ហើយ4x មកអានេះ6គុណ4 6 4ដង24បាទដក 6x នេះគុណនេះបានដក 4x ហើយ x គុណ x បានបូក x បាការ៉េណាហើយយើងស៊ីសងសិនមកបាទស៊ីសងសិនមកយើងស្មើនឹងតែបើប្រអប់នេះបើមានមាត្របាទមានមាត្ររបស់វាស្មើ64បាទមក64អញ្ចឹងយើងបាន64យើងបាន64សង់ទីម៉ែត្រគីបបាទអញ្ចឹងយើងបានអាហ្នឹងយើងដាក់សង់ទីម៉ែត្រគីបសង់ទីម៉ែត្រគីបបាទអញ្ចឹងយើងបានអានេះពិសេសដើរឲ្យខ្ពស់មុនមកយើងបាន4បាទ x គីបដល់ឲ្យ40បាទ x ការ៉េបូកឲ្យបាទ96បាទ x បាទស្មើនឹងបាទ64យើងបោះអង្គទី1មកបាទឬក៏ 4x គីបដក 40x ការ៉េបូក 96x ដក 64ស្មើ0នេះជាសមីការដឺក្រេដទី3អញ្ចឹងយើងដោះស្រាយសមីការដឺក្រេដទី3ទៀតមកអូខេលេខនេះដោយសារយើងមើលទៅយើងអាចចែក4បានមកចែក4បានអញ្ចឹងចែកនឹង4មកអញ្ចឹងយើងបាន x គីបអានេះយើងសម្រួល4ណាចែកអង្គចែកនឹង4យើងសម្រួល4ណាបានប៉ុណ្្នឹងអូខេអញ្ចឹងដោះស្រាយសមីការដឺក្រេដទី3យើងសាកតាងមកតាងបាទយើងតាងបាទ fx យើងហ្នឹងវាស្មើនឹង x គីបដក 10x ការ៉េបូកឲ្យ 24x ហើយដល់16ដល់16អស់ហ្នឹងវាស្មើ0ណាអញ្ចឹងយើងសាកជំនួសមើលបាទ f នៃបើយើងសាកមើល f នេះមិនអាចចេញ0 f នេះ1យើងដឹងហើយអាក្បួនរករឿងងាយនេះយើងដឹងហើយមើលតួចែករបស់មេគុណ a នេះហើយតួចែករបស់D ចុងក្រោយនេះអញ្ចឹងយើងអាចជំនួស2ហើយសាកជំនួស2មកអាចបាន2តា2នោះអញ្ចឹងស្មើនឹងអានេះ2សេគុណ3 10 12ការ៉េ24គុណជាមួយ2ហើយដល់16ស្មើ8ដក40បូកឲ្យ48នេះដល់16បាទនេះ8 48ដក40ចេញសល់8 8បូក8 16 16ដល់16 0បាទឃើញ0ណាអញ្ចឹងណាបាទនឹងជារឹសបាទជារឹសបាទដូចនេះx យើងស្មើ2ណាដូចនេះ x ស្មើ2ជារឹសអញ្ចឹងយើងបានបាទនោះយើងបានយើងតាមទីស្បត់កតាពេលអានេះវាស្មើ0តាមបកកតានោះយើងបានបាទ fx របស់យើងអាចសេតែស្មើនឹង x ដល់2គុណជាមួយបាទគុយ x ណាគុយ x អញ្ចឹងគុយ x ស្មើអីបាទយើងចែកពុកធាតាមសិនសេតិយើងបាន1ដល់10យើងចែកពុកធាមកណានេះ24ហើយតមកដល់16បើយើងចែកទាំងពីរមកអានេះទៅបាន1អានេះទី2ទៅបាន
bà phí chứng sao đỏ bùm bấy bây giờ bàn đỏ đọc bùm muối xí sóng sao bấy và nếu con nó pi bảy nó đọc mùi mà đọc bột chột này đó cứ smart và sầu nữa nếu sự nói là sâu nó của vị trí cả ta chẳng là bàrí coi những ai sẽ thả ai phải ní cứ smart và ảnh đọc phí ta nói coi ảnh nước cứ ní cứ ảnh cà rế và đọc bùm bảy ấy hay bột bùm bảy chẳng á mà bùm bảy chắc là thằng ngọt nó nguyên từ smart sâu nó của ai phải dừng tán như smart sâu nhưng dừng bán và dân bán là anh và smart pi ní mối anh những đăng tầng đào hay tiết anh cái đọc bảy ấy bộ bảy smart sâu và nếu như đã sai đang tại ta prim chẳng là nhưng ở miền đại ta prim với smart nữa bay prim cái đỏ AC trên smart nữa đỏ 4 và lời chia cái AC cứ muối hay côn nâng bầm bảy smart đọc bầm muối đỏ bầm bảy smart nâng bầm bảy đấy vậy thông nhân số đó thông nhân số chứng nôm ở dân ngõ rứ đại ta prim mà hai má bà rứ đại ta prim smart rứ bầm bảy bà rứ bầm bảy trên máu bàn phí rứ bàn phí rứ phí và phí rứ phí chứng rứ tim môi và viết smart nữa đỏ bé đỏ rư đại tá đỏ bề prim đỏ rư đại tá prim lớn chữ a mình con môi hay mảnh đặt thì chữ đỏ bé đó bề gì dưới cứ đỏ buồn bề prim đỏ buồn và đỏ hết bột chữ mà bột 4 đỏ rư đại tá dưới cứ phần này cứ đỏ pí rư pí vậy rư mùi tiết bà ấy pí nó cứ smart anh ấy cái gió đây anh ấy của đỏ phần này tìm toát cho môi nâng lẹ khăn này dương rô mà nhá cứ anh bởi những tàu chân buồn chẳng hạn ấy vài buồn hết đỏ vì những tàu chân buồn ở mỗi tiếng và 4 là đôi khi nhưng mà đôi rung một đôi khi nhìn đã rung một thân mất cứ đỏ bề prim bộ ấy đi đại ta prim là chân a muối mình đã tên ấy đỏ bề bạch bạn 4 bộ đỏ bạch đó bị 4 bề prim mà dưỡng chạy phí bạn đỏ buồn đỏ bạch đó thì bộ vậy bộ ấy phí rứ bảo phí rứ phí anh ấy vì thông riêng 4 mình dồn tiền nó hả và mình dồn tiền vô khó hỏi bạn nhưng cắt vào quay cà rê bị chung thì chặt từ con cày nó thông riêng 4 cm mà khang tới 4 cm chân nguyên lớn 7 cm đó bộ bột chỗ như hay bộ quay từ từng cắt tổng nó ta 4 cm cấp 7 cm đâu chân này anh giờ thì và sau máu là bạn đôi ní và đầm lại ấy và đài và trâu rốt và cứ và ảnh nó cái smart phí cm và đi có ảnh nó smart nó 4 đỏ phí rư phí cm nắng phí nắng chùm ra phí nắng và dân do mùi ná của bạn này đó đi cứ chia chùm lại bởi dưỡng cái smart bằng nắng trong lòng hạnh ấy sầm khăn bông phốt cứ có ôn từ và cô rụm anh ấy rụm cái áo thì khăn nhưng mơ rụm nhưng mà vô tới vì chùm lại mùi tiếng khi lẹ khăn như cầm ói bộ vải quay dừng cái gì ngồi bộ vải clay dừng cái gì lẹ khăn của Việt Nam ta vậy clay thì clay vừa clay dừng cái này lẹ khăn để thùng những sâu mất mà chẳng là bộ vải quay nhé cái vì tàu ô tô một tỷ này nhưng khăn lẹ khăn rồi dương ở đây lẹ khăn đấy chùm lại là ní vô thằng on và tao thùng dân buôn ní cái dương vô đấy chứng bắt đầu thì nó chứng chùm lại tâm tới khi tập pi đừng thì nhưng tầm khăn lẹ khăn và ok ní chùm lại và tầm khăn vào lồng hạt những tập phần đừng thì nó còn chỉ ra